ដែលការផ្ដល់ចំណេះដឹងជាមូលដ្ឋានក្នុងការត្រេះរិះពិចារណាឲ្យប្រជាប្រដ្ឋគឺជាចំណុចចាប់ផ្ដើមក្នុងការដោះស្រាយបញ្ហាជាតិបងប្អូនគិតមើលសួរថាតើគំនិតទស្សនៈរបស់យើងវាមានការវិភាគសមហេតុសមផលដែរឬទេគេមិនយល់ពីយើងអានឹងជារឿងរបស់គេតែសំខាន់ណាស់តើយើងយល់ពីខ្លួនយើងអត់យល់ថាចិត្តរបស់យើងត្រឹមត្រូវចង់ជួយប្រជាប្រដ្ឋមែនអត់ទី2តើទស្សនៈក្នុងការដោះស្រាយបញ្ហារបស់យើងតើវាត្រឹមត្រូវអត់តើយើងយល់ថាត្រឹមត្រូវហើយបងប្អូនចេញដើរទៅមនុស្សនៅតែដើរឆ្កែនៅតែពុះជារឿងធម្មតាទេប៉ុន្តែចុងក្រោយគ្មានអីមកទប់សច្ចៈបានទេសរុបមកវិញអ្វីដែលខ្ញុំចង់និយាយប្រាប់បងប្អូនគឺខ្ញុំចង់ប្រាប់បងប្អូនថាគ្មានកន្លែងណានៅលើโลกនេះដែលផ្ដល់ភាពសុខសាន្តផ្ដល់ភាពកក់ក្ដៅជាងផ្ទះរបស់យើងទេខ្ញុំនិយាយមកព្រឹកមកគឺអញ្ចឹងគ្មានកន្លែងណានៅលើโลกនេះអាចផ្ដល់ភាពកក់ក្ដៅដោយផ្ទះរបស់យើងទេប៉ុន្តែផ្ទះរបស់យើងអាចក្លាយជាកន្លែងសុខសាន្តសម្រាប់ពួកយើងទាំងអស់គ្នារស់នៅលុះត្រាតែពួកយើងទាំងអស់គ្នាចូលរួមហើយការចូលរួមនោះគឺជាការចូលរួមប្រកបដោយការយល់ដឹងជាមួយនឹងមនោសញ្ចេតនាពូជសាសន៍មួយយ៉ាងច្បាស់លាស់ទើបអាចកសាងជាតិរបស់យើងបានខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាដំបូងរបស់ខ្ញុំតែប៉ុណ្ណេះសូមអរគុណបាទសូមអរគុណលោកវិក្កាមិននីតិបន្ទាប់គឺជានីតិរបស់បងប្អូនប្រជាពលរដ្ឋដែលចូលរួមនៅក្នុងវេទិការបស់យើងនៅទីនេះសូមអញ្ជើញឡើងមកខាងមុខដើម្បីទទួលមីក្រូជាបឋមខ្ញុំសូមមូលីសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គនិងសូមជម្រាបសួរបងប្អូនជនរួមជាតិជាទីគោរពនិងជាទីរាប់អានហើយក៏សូមជម្រាបសួរផងដែរដល់បងប្អូនក្នុងបន្ទប់ផថកនៃបណ្ដាប្រទេសនានាជុំវិញពិភពលោកជាទីគោរពនិងជាទីរាប់អានហើយនិងជាទីរលឹកពីចម្ងាយផងបងប្អូនយើងរាល់គ្នាដែលរស់រានមានជីវិតរហូតមកដល់សប្តាហ៍ថ្ងៃនេះណាយើងឃើញស្ថានភាពស្រុកយើងគួរឲ្យស្លុតរន្ធត់ហើយគួរឲ្យគាត់សម្គាល់បានបន្សល់ទុកមកដល់ពេលនេះគឺប្រទេសយើងកាន់តែតូចទៅថែមទាំងកម្រិតនៃជីវភាពរបស់បងប្អូនមានគម្លាតរវាងអ្នកក្រនិងអ្នកមានខុសគ្នាឆ្ងាយណាស់រឿងរ៉ាវទាំងប៉ុន្មានគឺនៅក្នុងវេទិកាជាង2500ម៉ោងនេះដែលបងប្អូនបានស្ដាប់ប្រាប់ពីបញ្ហានិងប្រាប់ពីដំណោះស្រាយដូច្នេះរឿងជោគវាសនារបស់ប្រទេសយើងតទៅមុខទៀតគឺស្ថិតនៅលើការសម្រេចចិត្តរបស់បងប្អូននៅក្នុងស្រុកនិងក្រៅស្រុកជាពិសេសគឺបងប្អូននៅក្នុងស្រុកដែលជាកម្លាំងស្នូលរីឯបងប្អូននៅក្រៅស្រុកត្រូវជួយឧបត្ថម្ភជាថវិកាដើម្បីជំរុញការងាររបស់យើងឲ្យបានឆាប់ដល់គោលដៅគឺមាតុភូមិមួយដែលពួកយើងរស់នៅដោយស្វាភាពគ្នាក្នុងភាពជាម្ចាស់បងប្អូនមានតែការយល់ដឹងនេះហើយដែលអាចផ្លាស់ប្ដូរសង្គមបច្ចុប្បន្ននេះឲ្យឆ្ពោះទៅរកសង្គមនីតិរដ្ឋដែលមានច្បាប់ការពារធានាយុត្តិធម៌ឲ្យបងប្អូនបានគ្រប់គ្នាទូទាំងប្រទេសមានតែការយល់ដឹងនេះហើយដែលអាចការពារទឹកដីរបស់យើងបានសម្រាប់កូនចៅយើងជំនាន់ក្រោយទៀតបងប្អូនខ្ញុំឃើញស្ថានភាពប្រទេសយើងរាល់ថ្ងៃប្រៀបធៀបទៅនឹងការគិតរបស់ប្រជាពលរដ្ឋឃើញថាវាខុសគ្នាឆ្ងាយណាស់បងប្អូនមួយចំនួនធំដែលបានយល់ពីក្រមយើងហើយគួរតែស្ទុះស្ទារូតរះឡើងពោះពេលវេលានៅតិចណាស់សម្រាប់លោកវាសនានេះយើងមិនក្រោកទៅគ្មានអ្នកណាក្រោកធ្វើជំនួសយើងទេទោះបីយើងមិនចង់ក្រោកក៏ត្រូវតែក្រោកដែរព្រោះទឹកដីនេះយើងរស់នៅជុំគ្នាចាខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍ត្រឹមនេះចាជាបឋមខ្ញុំប្រកាសណាខ្ញុំបាទឈ្មោះតុនលីនសូមអរកាយក្រាបថ្វាយបង្គំចំពោះព្រះសង្ឃព្រះអង្គគង់វត្តមាននៅក្នុងអង្គវេទិកាសាធារណៈយើងហើយនេះជាទីគោរពនិងជាទីសក្ការៈសូមគោរពលោកខឹមវាសនាជាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យជាទីគោរពសូមគោរពលោកយាយលោកតាបងប្អូនក្មួយទាំងអស់ដែលមានវត្តមានចូលរួមនៅក្នុងអង្គវេទិកាយើងនេះជាទីគោរពនិងជាទីរាប់អានខ្ញុំបាទគឺមកពីពោធិ៍សាត់បានមានឱកាសចូលរួមនៅក្នុងអង្គវេទិកាដែលផ្ដួចផ្ដើមនៅលើទឹកដីខេត្តបាត់ដំបងយើងនេះខ្ញុំឡើងមកបញ្ចេញនៅគំនិតយោបល់ខ្លះដែលតាក់ទងទៅនឹងការងារប្រចាំថ្ងៃរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យយើងគឺជាការងារមួយដែលគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យយើងកំពុងតែស្ថិតនៅក្នុងចំណុចចាប់ផ្ដើមក្នុងដំណើរឆ្ពោះទៅរកគោលដៅរបស់យើងដែលយើងចាត់ទុកជាសបិនរួមរបស់ពួកយើងគឺមាតុភូមិមួយដែលពួកយើងរស់នៅដោយស្មើភាពគ្នាក្នុងភាពជាម្ចាស់ដែលត្រូវតែធ្វើឲ្យសម្រេចឡើងតាមរយៈយន្តការ8ចំណុចដំណាក់កាលនេះគឺជាដំណាក់កាលចាប់ផ្ដើមចេញពីការផ្ដល់មូលដ្ឋានក្នុងការតេរិះពិចារណាទៅឲ្យប្រជាពលរដ្ឋដោយលោកប្រធានធ្លាប់បានលើកឡើងហើយថាពន្យល់ទៅលើគោលធំចំនួន3កិច្ចប្រតិបត្តិធម៌សិលធម៌សង្គម
និងប្រជាធិបតេយ្យនយោបាយគឺជាចំណុចចាប់ផ្ដើមនៃសកម្មភាពនយោបាយរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលការពិតទៅផ្នែកគំនិតទាំង3យ៉ាងនេះគឺក្រមសម្ព័ន្ធយើងបានផ្ដួចផ្ដើមបានរយៈពេលប្រមាណឆ្នាំប៉ុណ្ណោះគឺពួកយើងបានពិនិត្យឃើញរីកចម្រើននិងជោគជ័យយ៉ាងធំធេងពិសេសគឺប្រជាពលរដ្ឋយើងធ្លាប់តែល្ងិតល្ងងមិនយល់មិនដឹងស្ថិតនៅក្នុងជំនឿប្រើតែខួរក្បាលគេជឿលើគេកន្លងមកគឺថាស្ថិតនៅក្នុងជំនឿគឺជឿតែលើក្បាលគេដោយមិនចេះគិតមិនចេះពិចារណាគឺជាអ្នករងគ្រោះចាញ់បោកគេរហូតកន្លងមកគឺចាញ់បោកគេរហូតអស់ទាំងទ្រព្យសម្បត្តិប៉ុន្តែក្រោយពីបានស្ដាប់និងបានសិក្សាគំនិតរបស់ក្រមសម្ព័ន្ធយើងគឺថាប្រជាពលរដ្ឋពិសេសរូបខ្ញុំផ្ទាល់មានជំនឿយ៉ាងមុតមមទៅលើក្បាលខ្លួនឯងគំនិតខ្លួនឯងចេះពិចារណាពីជីវិតដឹងអំពីតម្លៃនៃជីវិតរស់នៅតើត្រូវធ្វើអ្វីទៅលើសង្គមជាតិរបស់ខ្លួននិងសង្គមមនុស្សទូទៅបាទមតិយោបល់របស់ខ្ញុំគឺសូមចូលរួមប៉ុណ្ណឹងហើយខ្ញុំបានមើលក្នុង Facebook ខ្ញុំឃើញគេបង្ហោះហើយខ្ញុំវាអត់យល់នឹងពាក្យហ្នឹងអញ្ចឹងខ្ញុំសូមមានសំណួរសួរទៅលោកវាគ្មិនថាតើខ្ញុំជានរណាមកពីណាកំពុងធ្វើអ្វីហើយទៅណាទៀតតើជីវិតជាអ្វីជាសំណួរដែលលោកមហាស្ម័គ្រកុទ្ធីតែងសួរខ្លួនឯងកាលគាត់នៅក្មេងនេះខ្ញុំមិនយល់គឺសូមឲ្យលោកវិក្មិនបកស្រាយសូមយោបល់សូមអរគុណគណៈស្វែងរកបងសូមជម្រាបសួរលោកវិញលោកពូទាំងអស់ជម្រាបសួរលោកខិនស្នាចាខ្ញុំមកនេះខ្ញុំចង់មានមតិបន្តិចខ្ញុំចង់បង្ហាញអំពីក្តីសង្ឃឹមរបស់ខ្ញុំចំពោះចលនានេះចាខ្ញុំតាំងពីស្ដាប់ចលនាសម្ព័ន្ធដើម្បីជាធិបតេយ្យមកជីវិតខ្ញុំមានក្តីសង្ឃឹមមុតមមរហូតគិតថាទោះបីជាកើតជាតិក្រោយបើមានចលនានេះខ្ញុំនឹងកើតមកបើមានមែនណាខ្ញុំនឹងចូលរួមចលនានេះរហូតចាខ្ញុំនឹកឃើញថាចលនានេះបើយើងនិយាយពីប្រជាធិបតេយ្យវាមានដោះនៅក្នុងស្រុកខ្មែរយើងតាំងពីខ្ញុំបានអានសៀវភៅមួយចំនួនលោកអ៊ីវទៅចាដូចជាឆ្នាំ1945ចឹងខ្ញុំអត់ចាំច្បាស់ចាខ្ញុំដឹងចលនានឹងកើតឡើងប៉ុន្តែវាបរាជ័យទៅវិញដោយសារតែអ្នកដឹកនាំពីសម័យនោះអត់មានឱកាសនឹងបញ្យល់ប្រជាពលរដ្ឋដោយសម័យបច្ចុប្បន្នចឹងហើយបាទខ្ញុំឃើញថាសម័យនេះលោកវាសនាគាត់បានបញ្យល់ប្រជាពលរដ្ឋភាគច្រើនបើឲ្យតែអ្នកស្ដាប់គឺយល់ចាអញ្ចឹងខ្ញុំជឿថាចលនានេះខ្ញុំមានក្តីសង្ឃឹមមុតមមខ្ញុំមិនដែលនឹកឃើញថាងាករេទៅខាងណាព្រោះខ្ញុំយល់ថាជាចលនាមួយដែលត្រឹមត្រូវហើយក៏វាអាចល្មមនឹងសំកើតនៅស្រុកខ្មែរបានហើយចាឈប់ល្ងងទៀតទៅប្រជារាស្ត្រខ្មែរបើនៅតែល្ងងរហូតពួកខ្ញុំបានអានរឿងច្រើនហើយសៀវភៅមួយគេដាក់ពលកម្មម៉ែនៅភ្នំវាចាប់ឈឺចាប់ចាខ្ញុំអានសៀវភៅនឹងហើយខ្ញុំថាហេតុអីបានកើតទៅជាចលនាសម័យខ្មែរក្រហមណាដោយសារតែការសងសឹកគ្នាឈឺចាប់តាមសម្លាប់គ្នានិយាយថាកាត់ក្បាលដោតឈើចាអញ្ចឹងយើងឃើញថាចលនានេះគឺជាចលនាល្អមិនអាចមានចលនាណាដែលល្អជាងនេះទៀតបានទេអញ្ចឹងក្តីសង្ឃឹមរបស់យើងទាំងអស់គ្នាត្រូវតែសង្ឃឹមឲ្យនឹងពង្រីកគំនិតនេះឲ្យរាយពាសពេញចាសូមអរគុណខ្ញុំករណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់នៅកន្លែងនេះហើយព្រមទាំងប្រជាពលរដ្ឋទាំងអស់ដែលបានចូលរួមក្នុងការគិតទាំងអស់គ្នាជាទីគោរពយើងមកនេះគឺមានគោលដៅមួយយ៉ាងច្បាស់លាស់ដើម្បីទៅសុបិនរួមរបស់យើងដែលយើងគិតឃើញថាត្រូវបានយើងចាក់ចេញពីផ្ទះមកទីនេះដើម្បីរួមគិតរួមធ្វើទាំងអស់គ្នាសម្ព័ន្ធប្រជាធិបតេយ្យសូមបីតអត្តន័យចម្រៀងដ៏មានន័យខ្លឹមសារគួរណាស់ប្រជាពលរដ្ឋយើងស្ដាប់យល់ហើយពិចារណាគិតត្រូវមុននឹងលះបង់លុយកាក់ដែលនៅកប៉ៅយើងកម្លាំងទឹកញើសយើងយកមកធ្វើនេះគឺធ្វើភាពត្រឹមត្រូវយើងអត់គិតអំពីអ្នកនិយាយពីក្រោយខ្នងថាអ្នកឯងនេះទៅទាំងល្ងើលខុសហើយចូលរួមជាមួយនឹងអ្នកបំបត្តិនៅសាសនាគឺមិនមែនទេអ្នកនោះឯងដេកត្រាំក្នុងសាសនាយួរសាសនានឹងធ្វើជាមុខរបរច្រើនណាស់នៅក្នុងសង្គមយើងនេះគឺច្រើនហ្មងគឺនិយាយពាំងមិនបានព្រះអង្គនៅមុខនេះជាទីគោរពខ្ញុំព្រះអង្គមិនថាចំពោះព្រះអង្គដែលល្អទេអ្នកដែលបួសខុសនឹងគឺថាខុសស្រឡះអញ្ចឹងហ្មងគិតទៅក្នុងនាមយើងជាប្រជាពលរដ្ឋដែលកើតនៅលើទឹកដីនេះវាអត់សមប្រទេសយើងទៅជាបែបនឹងសោះណាវាសមតែរួមរស់បានសេចក្តីសុខ
บองโอนตึงอ้อนึงเน่าสงายเมื่อเจ้าเต้าไทยอ้อหายเขมียนเตยูเต้าเยิงเต้าเจียจวนอันเต้าไปเน่าขนมประเทศคลุนไอกูเอาสนอหอยโกนก็อัดดังไอเตี้ยแต่เต้าเฟอเน่าดังประเทศเกนึงอัดเมนกัดสังคมยังไม่ตึงโกนขยำตึงขโมยขยำตึงอ้อเปลนาไอเย่ดักเตือนเวเต้าทางมันเชียเกเตไอ้กำกดเยเรื่องมันเชียยังไตรแต่เฟิร์กนองเนียมยังเจ็บไปเจียปวดยังไตรแต่ยอดดังนี่เจ็บนับกันนึดมวยมันเมียนเนี่ยนาตรูสไตรเพลาเอายังดาวจังเต้นยังกูกดนะเรื่องนี้เรื่องทอมนะสำหรับกนเจ้ายังเราจำนวนกล้าวยังสลับเต้าเราตกเปลเอาเนี่ยกล้าวนึงบานยอดดังแต่ยังบานเฟิร์เราตึงเวอร์ละอ๋อสับไงอ่ะเนี่ยเมียนเรียนเกเรียนไอเนี่ยบานปีมเปอร์กระอักลากอรัวตีตามเปอร์ละอ๋อเต้าเมียนติดนะบานเมาโยมาเรียนได้ลวกได้เต้าปคัดยัวนี่ฮะนุเต้าตีปึงจะบัดไอ้กอมสังคมนู่เมียนแต่เจาะนี่มวยได้เมื่ออนไอ้กึดเมื่อสดับจิมเรียงแต่เจียทับไตเยิงแต่เจียงนะอ่างรับอำนาจมันอาจุยเตจิมเปียกลเกสิเยกองตราอันนั้นไงเวียเยิงจับจิมเปียจังเต้านาอรุยเด้นะเยิงเต้าเมียนตำนอสไรมันยัวตำนอสไรเต้าให้ปัตกรรมไปชังเกเจเกกระดาวเกđã cục đã chả vạ chắp tròn hỏi đã chui đọt trai ai ruồi tế tụm nó đây pli cái lai ná tao cái lai nứng cứ chắp tròn lại nè mùi miền thà phê lưng châu tao đal nứng cua tao đal ruộng cua từng ngàn nè miền cua hỏi miền cua tiền chẳng có nó nhâm tôm phải cho cái này sôm group ra thì ra đâu cái ra group ra ong chỉ tê group sôm group là po việc mình nâng bong sầm rập rúa chỉ tê group sôm group bong ônแต่miền qua tầm miền là tê này chỉ tê group nhưng làm một này miền nua muối clayสนุกไปเรื่องโลกแมนซอยดาราเร่โลกสนอดารายังจ้องเมสนุกตัวปูธาตาการสนาสมจูบระบอโลกสนอดาราในไงตีมวยเมทนานี้ตาหลกปูโยพร้อมได้หรือเตนั่งเจสนุกตีมวยให้มวยเตี้ยยมจ้องในใจอัมปีอารมณ์ขยมยมก็ทาบาจรักโลกนั่งแม่ในจัดโลกนั่งจัดบอโลกนั่งไงจัดโลกนั่งเท้าจังมาช่วยmộtปูกาดอดให้มวยเตี้ยก็ทาบาโลกดารานั่งมาช่วยลูกปูเลยตอกมูอันนั้นก็ใหญ่จ้อง50%จ้องไอช่วย50%เตี้ยจ้องมันช่วยผัวจะรักเวทเท้าเปจังอะให้mộtช่วยนั่งจ้องดังmộtเวเลยตอกจ้องดังmộtกวนจะลมสมโตจ้องดังmộtกวนเลยตอกมูนั่งเมียนmộtไม่คลานเมียนเราไม่คลานไปบ้านช่วยปูเลยตอกมูให้จังมือวิบัยยืดงานก็อดบางสมองก้นมีจำนวนอารมณ์แต่ปนังบัดเราสมพระตัวโยมาเตยบวิจิตรปนังเราสาดไงกันแต่กระดาษครั้งสมจูนในตีนี้ตัวโลกวิคมันคำวิสนาดับใบพลายจำนวนอารมณ์บรรจับจงกล่าวแต่มาดองมาสมเจอสมกรุบองค์พลสายจิตไม่มาดองเสียดยำสมชลายจะพูดสำนวนระบบขโมยในส่วนปีเรื่องสำนาระบบโลกตอนนาราดับใบมาจูบขยมตัวดับใบริบจอมคือตกมูลกับขยมมันบานสกอลโลกซอนดารานังเตปันใต้ตามระยะ Facebook ยังเคยกดนิยายปรับเกตาม Facebook นังทากดคือเชียมัดจักบอกขยมใช่แต่ชงอถ้าตามัดจักไม่บึกขยมมันได้สกอลมกของจุ่มคำปรังปึงรีมกนังมือให้มือเตียดแต่ขยมอัดสกอลให้ผู้ยืงคลาสก็กดแต่เซซัวในขนม Facebook นังแต่ลูกซอนดารานังทาลูกจีมัดระบอกลูกคำวิสนาไม่กล้าเบอร์ลูกคำวิสนาใหญ่ทามันได้สกอลลูกของเบนนังทำมาเบนทาลูกซอนดารานั่งก้อนใหญ่ทาลูกวิสนาจีเนี่ยนโยบายโดยเฉพาะขยมสกอลขมิ้นจีเรื่องไอจำไลเตเนี่ยนะก็อาจสกอลบานเนี่ยนะก็อาจมัดกวาดบานได้บองโพนมือตักจัดระบอบมันหนึ่งบาสนาจีบกลนึงใหญ่จังแมนสัวตาบกลนึงมีลักษณะแบบไม่มนุษย์โคจะบองโพนการมอกเครื่องเกลือแปดซอมขนมเรียงกายนั่งคือเรียบเอาเตยเกี่ยมนึกโคตรมองบพโลกสำนักทำมนุษย์โคตรเมียนเทียดโคตรจิตเทียดตรงเกิดเวอร์อำเภอโคยังบานอย่างงี้คอยเงียบมาเวอร์อำเภอละอ๋อบานอย่างลำบากมนุษย์ละอ๋อเมียนเทียดละอ๋อจิตเทียดตรงเวอร์อำเภอละอ๋อบานอย่างเงี้ยรู้ทางเงี้ยแต่เวอร์อำเภอกระบานอย่างลำบากมนุษย์อักระตัวใบเจสกรรมเพียงทางไกลเมียนเปกละละอ๋อก็ได้ปันตายเนยแต่บำราจัดโคยแต่ได้มนุษย์ปะเปียงกับเมียต่อเมียมนุษย์คือดวงจัดเจตทมจังบันยมเจตปรับบองโอนปเจียบรอดหาการนั้นเนี่ยรับอ่านมนุษย์เนี่ยเติมมือดวงจัดระบบมนุษย์วิอัตสำคัญเตเปียสำใดระบบกีถ้าตาเปียสำใดระบบกีตำมังตำเมาหรือเปียสำใดระบบกีแอมละแฮมตายสำคัญบ่มพดเนี่ยมือดวงจัดระบบกลนึงยลอดมนุษย์คือดวงจัดหนึ่งไอขนมโลกนี้เวียนสัพเพยะปีนี้
ជាគូប្រកួតប្រជែងជាមួយនឹងគ្នាក្នុងធម្មជាតិនេះតាំងពីដើមរៀបមកសភាវៈណាខ្លាំងសភាវៈនឹងឈ្នះចឹងទៅសភាវៈណាខ្សោយសភាវៈនឹងចាញ់ចឹងទៅវាអត់មានទេវតាណាមកជួយទ្រទ្រង់ថាសភាវៈល្អនឹងត្រូវតែឈ្នះសភាវៈអាក្រក់នោះទេចំពោះគំនិតគាត់ដែលចង់ជួបខ្ញុំផ្ទាល់ដូចយើងចង់ទៅលេងនៅអាមេរិកអញ្ចឹងចម្លើយរបស់ខ្ញុំចំពោះសំណួររបស់ក្មួយឧបមាថាយើងចង់ទៅលេងអាមេរិកយើងទៅប្រាប់ឯកអគ្គរដ្ឋទូតថាខ្ញុំចង់ទៅលេងអាមេរិកឯកអគ្គរដ្ឋទូតគាត់ថាមានស្អីសូមឲ្យដាក់ពាក្យដើម្បីសុំវីសាទៅលេងសហរដ្ឋអាមេរិកមកប៉ុន្តែមិនមែនមានន័យថាគេដាក់លិខិតនឹងមករួចហើយស្ថានទូតអាមេរិកនឹងចេះតែឲ្យយើងទៅអាមេរិកទេប៉ុន្តែនីតិវិធីរបស់វាគឺត្រូវតែអញ្ចឹងគឺវាត្រូវតែដាក់ពាក្យសុំដើម្បីសុំវីសាទៅលេងសហរដ្ឋអាមេរិកអញ្ចឹងប៉ុន្តែជួនកាល100នាក់ធ្វើសម្ភាសទៅអត់ជាប់ម្នាក់ទេប៉ុន្តែដំណើរការរបស់វាគឺត្រូវតែដាក់ពាក្យសុំមិនឆ្លងកាត់ការដាក់ពាក្យសុំមិនអាចធ្វើដំណើរទៅសហរដ្ឋអាមេរិកបានទេដូចគ្នាខ្ញុំបានប្រាប់ថាអ្នកណាក៏បានដែរចង់ជួបខ្ញុំគឺបានទាំងអស់ប៉ុន្តែសុំដាក់ពាក្យមកបើសុំដាក់ពាក្យមកត្រឹមត្រូវខ្ញុំនឹងយកពាក្យហ្នឹងទៅត្រេះរិះពិចារណាបើឃើញថាវាមានប្រយោជន៍ដល់ចលនារបស់ពួកយើងអានឹងខ្ញុំជួបខ្ញុំមិនទាន់ធ្វើការសម្រេចចិត្តអំពីរឿងហ្នឹងទេគ្រាន់តែខ្ញុំប្រាប់ថាសូមឲ្យដាក់លិខិតហ្នឹងមកហើយគណៈបកនឹងត្រួតពិនិត្យមើលថាតើបុគ្គលហ្នឹងវាមានលក្ខណៈសម្បត្តិគ្រប់គ្រាន់អាចនាំយកប្រយោជន៍មកដល់ចលនារបស់យើងទេក្នុងការជួបតុកមូលសម្រាប់ការផ្សាយបន្តផ្ទាល់ហ្នឹងបងប្អូនសម្លឹងមើលកាលសម័យពុទ្ធកាលខ្ញុំមិនចាំច្បាស់ 100% ទេប៉ុន្តែប្រហែលជាអញ្ចឹងព្រះសម្មាសម្ពុទ្ធក្នុងរឿងវេទមន្តក្នុងរឿងវិជ្ជាអភិនិហាលើលោកជំនាន់នោះគ្មានអ្នកណាមួយឈ្នះព្រះសម្មាសម្ពុទ្ធទេព្រះសម្មាសម្ពុទ្ធចេះអភិនិហាខ្លាំងណាស់មានមនុស្សសឹងថារាប់មិនអស់ចង់ប្រកួតអភិនិហាជាមួយនឹងព្រះសម្មាសម្ពុទ្ធប្រាប់រំគ្រូនៃយើងប៉ុន្តែព្រះសម្មាសម្ពុទ្ធលោកមិនដែលប្រកួតអភិនិហាជាមួយនឹងបុគ្គលទាំងអស់នោះម្ដងណាឡើយបុគ្គលបឋិជនដែលយល់ថាការប្រកួតនាំជ័យជំនះមកគឺជាផលប្រយោជន៍មុខមាត់របស់បុគ្គលអ្នកប្រកួតផ្ទាល់គេតែងតែរុញព្រះសម្មាសម្ពុទ្ធឲ្យទៅប្រកួតបងប្អូនស្ដាប់ពាក្យនឹងឲ្យច្បាស់បុគ្គលដែលស្គាល់អារម្មណ៍គេថាជ័យជំនះនៃការប្រកួតនាំឲ្យបាននៅមុខមាត់ចំពោះបុគ្គលដែលឈ្នះនោះណាគេតែងតែរុញព្រះសម្មាសម្ពុទ្ធឲ្យទៅប្រកួតតែព្រះសម្មាសម្ពុទ្ធលោកអត់មានអារម្មណ៍នឹងទេលោកអត់មានចង់ឈ្នះអ្នកណាទេមិនមែនមានន័យថាព្រះសម្មាសម្ពុទ្ធនឹងមានវិជ្ជាអភិនិហានឹងចាញ់ពួកអស់នោះទេប៉ុន្តែព្រះសម្មាសម្ពុទ្ធលោកបដិសេធមិនទៅទេពីព្រោះលោកអត់មានត្រូវការមុខមាត់អីដែលបានចេញមកពីជ័យជំនះដែលព្រះសម្មាសម្ពុទ្ធប្រយុទ្ធឈ្នះគេទេប៉ុន្តែមានពេលមួយនោះដើម្បីបំបាក់បុគ្គលដែលមានកូនចៅរបស់វាច្រើនបើសិនជាបំបាក់បុគ្គលនឹងបានអាចអូសកូនចៅនឹងឲ្យមកយល់ត្រូវបានព្រះសម្មាសម្ពុទ្ធលោកធ្វើបើតាមខ្ញុំចាំមិនដឹងជាយ៉ាងម៉េចទេបើខ្ញុំខុសព្រះអង្គជួយកែតម្រូវផងថាមានតែម្ដងគត់ដែលព្រះសម្មាសម្ពុទ្ធប្រកួតរិទ្ធនឹងមានតែម្ដងគត់សួរថាហេតុអីបានព្រះអង្គប្រកួតថាដើម្បីបំបាក់ម្នាក់នឹងដើម្បីឲ្យបរិស័ទច្រើនលើលប់ដែលគ្រប់គ្រងម្នាក់នឹងគ្រប់គ្រងទាំងការយល់ខុសនឹងឲ្យមកបានយល់ត្រូវបើសិនណាជាការប្រកួតនោះគ្រាន់តែនាំមុខមាត់ទៅដល់ព្រះសម្មាសម្ពុទ្ធទេព្រះសម្មាសម្ពុទ្ធលោកឥតប្រកួតទេសួរថាអជ្រឹមសំរាំងស៊ីកឹមសុខាគាត់មានតម្លៃជាមនសិការជាមនុស្សល្អនោះសមឲ្យយើងទៅជួបគាត់អត់ថាអត់ទេដូចអជ្រឹមអីវាមានតម្លៃអីវាប៉ុន្តែវាជាមេបងវាមានបរិស័ទរបស់វាគ្រប់គ្រងបើបំបាក់មេវាអញ្ចឹងបានណាដូចសំរាំងស៊ីដូចកឹមសុខាដូចអជ្រឹមអីនេះណាបំបាក់មេវាអញ្ចឹងបានណាបងប្អូនគឺថាកូនចៅរបស់វានឹងបាក់រៀបតែហ្មងប៉ុន្តែបើមនុស្សកប៉ិកកប៉ុកមួយសួរថាតើមានតម្លៃនៃការឈ្នះអត់អាកន្លែងហ្នឹងដែលបងប្អូនត្រូវគិតប្រយោជន៍នៃការឈ្នះដូចប៉ាគីអៅគាត់វាយជាមួយនឹងអេពូថងអញ្ចឹងបើសិនជាឈ្នះអេពូថងតើវាបានប្រយោជន៍អីអេពូថងចាញ់តាំងមានអាមួយទៀតមកដាក់ទៀតតម្រៀបកតុយគ្នាដើម្បីវាយជាមួយប៉ាគីអៅសួរថាជ័យជំនះដែលប៉ាគីអៅបានតើវាមានប្រយោជន៍អីចលនារបស់យើងវាមិនមែននាំជ័យជំនះសម្រាប់បុគ្គលទេប៉ុន្តែនាំជ័យជំនះសម្រាប់ក្រុមរបស់យើងអញ្ចឹងបើការបំបាក់អ្នកណាមួយនាំឲ្យមានការគ្រប់គ្រងក្រុមដែលត្រឹមត្រូវកាន់តែច្រើនធ្វើឲ្យចលនារបស់យើងកាន់តែឈានចូលទៅដល់ចិត្តគោលដៅអានឹងការបង្ក្រាបនឹងមានតម្លៃសម្រាប់ឲ្យយើងចេញទៅបង្ក្រាបណាមួយទៀតបុគ្គលនឹងមិនមែនជាបុគ្គលដែលមានមុខមានមាត់ក្នុងសង្គមអីទេ
គ្នាជាក្មេងជាកូនសិស្សជាក្រុមនិស្សិតប៉ុន្តែវាមានតម្លៃជាមនសិការវាមានការមិនយល់ហ្នឹងគឺមិនយល់មែនមិនមែនប្រកួតរបៀបអាជ្រឹមគឺប្រកួតដើម្បីបំបាក់ចោលតែហ្មងវាមិនមែនជាកំណត់ទស្សនៈដែលយើងយល់ខ្វែងគ្នាយើងទៅរកមើលថាតើអាកំណត់ត្រឹមត្រូវនោះវាល្មិចមែនទេគឺទៅដើម្បីបំបាក់ចោលតែហ្មងបើស្នាជាទៅបំបាក់ចោលអញ្ចឹងវាត្រូវគិតដល់តម្លៃមនុស្សដែលយើងត្រូវបំបាក់បើស្នាជាបំបាក់វាបានអូសបានក្រុមរបស់វាច្រើនឬបាក់មុខដល់ក្រុមរបស់វាច្រើនដើម្បីកុំឲ្យអាចលនាអាក្រក់នោះវារីកមកពេកអានឹងមានតម្លៃសម្រាប់ការបំបាក់ប៉ុន្តែបើកូនសមាជិកកំពេចកំប៉ុកមួយសួរថាតើវាបានជោគជ័យដើម្បីអ្វីប៉ុន្តែបើគេចង់ជួបយើងតើយើងបដិសេធមិនឧបមាតែគេចង់ទៅអាមេរិកយើងដឹងថាបុគ្គលនឹងអត់មានសមត្ថភាពអាចទៅអាមេរិកបានទេប៉ុន្តែយើងបដិសេធមិនឲ្យគេដាក់ពាក្យសុំដើម្បីទៅអាមេរិកមិនកើតយើងត្រូវតែថាដាក់ពាក្យសុំមកចុះយើងនឹងពិនិត្យពាក្យសុំរបស់អ្នកបើគ្រប់លក្ខណៈសម្បត្តិយើងឲ្យទៅប៉ុន្តែ100នាក់មិនទាន់បានទៅមួយទេដូចគ្នាបងប្អូនគិតណាបងប្អូនយល់ពីពាក្យរបស់ខ្ញុំអត់ឲ្យគេដាក់ពាក្យនឹងមកចុះបើសិនជាគេមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ល្មមយើងពិចារណាក្នុងការជួបបានយើងជួបឧទាហរណ៍ក្មេងខ្លះក្មេងល្អគ្នាវាមិនយល់ពីកំណត់ទស្សនៈរបស់យើងខ្លះគ្នាបង្កើតជាក្រុមនិស្សិតមកសុំជួបយើងគ្នាមិនយល់មែនតើគ្នាយល់ថាហើយចុះហេតុអីគណៈបកប្រឆាំងដូចគ្នាមិនក៏មិនរួបរวมគ្នាលពូគ្នាអត់យល់មែនអញ្ចឹងមានតម្លៃជាមនសិការសម្រាប់ការជួបវាគឺជាក្មេងត្រឹមត្រូវដែលគួរតែឲ្យវាយល់នៅការពិតប៉ុន្តែពួកអាខូចវិញវាអត់មានតម្លៃជាមនសិការទេជ័យជំនះរបស់វាគឺអាចបំបាក់វាបានបើអាចបំបាក់វាបានលុះត្រាតែរកប្រយោជន៍អំពីការបំបាក់ហ្នឹងបើវាជាសមាជិកកំពេចកំប៉ុកមួយទេហើយវាចេះតែមករំខានយើងដើរមកដល់គោលដៅនៅពេលដែលវារំខានយើងជាប់ជានិច្ចអញ្ចឹងយើងត្រូវគិតកន្លែងហ្នឹងមិនមែនឲ្យតែគេសុំជួបយើងឲ្យជួបទេបងប្អូនជាទូទៅពួកប្រឆាំងហ្នឹងពួកខាងគណៈបកប្រជាជនបងប្អូនស្មាតទោសធំប៉ុណ្ណាក៏ដោយខ្ញុំកម្រនឹងជួបបងប្អូនហូបបាយជួបគ្នាណាបងប្អូននៅនឹងរេស្តូរ៉ង់ណាបងប្អូនខ្ញុំធ្លាប់ធ្វើការក្នុងរដ្ឋសភាខ្ញុំស្គាល់សមាជិករដ្ឋសភាអស់ហ្នឹងខ្ញុំកម្រណាស់ងើបឆ្លងពីតុខ្ញុំដូចទៅតុគេជាទូទៅយើងក្មេងជាងគេយើងលើកដៃសាពះគេឆ្លងតុបានអត់ទៅទេរក្សាតម្លៃរបស់យើងប៉ុន្តែសមាជិករបស់យើងធម្មតាសាមញ្ញនៅកន្លែងណាក៏ខ្ញុំទៅដែរបងប្អូនវាមានតម្លៃសម្រាប់យើងជួបបងប្អូនត្រូវគិតកន្លែងហ្នឹងតម្លៃរបស់មនុស្សវាមិនស្ថិតនៅលើទ្រព្យសម្បត្តិលើលុយកាក់លើតំណែងលើតួនាទីទេតែលើខ្លឹមក្នុងខ្លួនរបស់មនុស្សអារឿងអស់ហ្នឹងវាអាស្រ័យទៅលើខ្លួនរបស់យើងផ្ទាល់វាមិនអាស្រ័យទៅលើអ្នកដទៃឲ្យទេតែនឹងខ្ញុំសូមបែកបន្តិចដែលខ្ញុំចង់និយាយឆ្លងពីសំណួររបស់ក្មួយទៅគឺខ្ញុំចង់និយាយបញ្ចប់នៅវេទិការបស់យើងថ្ងៃហ្នឹងគឺរឿងហ្នឹងនិយាយអំពីរឿងការឲ្យតម្លៃមនុស្សនិងមនុស្សដែលបានឲ្យតម្លៃខ្លួនឯងខ្ញុំលើកឧទាហរណ៍ស្រីម្នាក់បើសិនណាជាស្រីហ្នឹងគាត់ចេះឲ្យតម្លៃលើខ្លួនឯងបងប្អូនគាត់ត្រូវតាំងចិត្តថាគាត់ធ្វើជាស្រីល្អដែលប្តីជាដៃគូជីវិតរបស់គាត់ពិបាកនឹងរកអ្នកណាឲ្យដូចគាត់ណាស់អានឹងគាត់ធ្វើមិនធ្វើទៅខ្ញុំមិនដឹងទេវាស៊ីសងទៅលើស្ថានភាពគ្រួសាររបស់គាត់ឬប្តីរបស់គាត់នឹងក៏ដោយក៏តាំងចិត្តដូចគ្នាដែរថាអញត្រូវធ្វើជាប្រុសគំរូដែលស្រីជាដៃគូជីវិតរបស់អញទៅរកប្រុសណាឲ្យល្អដូចអញមិនបានអញ្ចឹងឧទាហរណ៍ស្រីនឹងគាត់មានគុណសម្បត្តិគ្រប់បែបយ៉ាងអញ្ចឹងហើយស្រាប់តែប្រុសនឹងទៅមានស្រីថ្មីមួយទៀតមកហើយដែលយើងមើលឃើញទៅថាស្រីថ្មីហ្នឹងវាមានតម្លៃតិចជាងយើងឆ្ងាយមែនតើបងប្អូនណាបើខ្ញុំជាប្រពន្ធដើមវិញបងប្អូនខ្ញុំអត់ទៅតាមមនុស្សប្រុសនឹងដាច់ខាតបងប្អូនពិចារណាបើស្នាជាបងប្អូនជាមនុស្សមួយដែលមានតម្លៃរួចហើយបងប្អូនទៅឲ្យតម្លៃរបស់ដែលគ្មានតម្លៃបងប្អូននឹងคล้ายទៅជាមនុស្សដែលអត់តម្លៃដែរបងប្អូនត្រូវនិយាយប្រាប់ប្តីនឹងឲ្យច្បាស់ថាចិត្តខ្ញុំមកបងខ្ញុំហួសតែចិត្តទេពេលដែលឃើញបងឯងទៅស្រឡាញ់ម្នាក់ហ្នឹងខ្ញុំហួសតែចិត្តតិចថាខ្ញុំស្ដាយបងឯងសុំទោសខ្ញុំស្ដាយតែក្នុងករណីដែលខ្ញុំមើលឃើញថាបងមានតម្លៃឯងប៉ុន្តែខ្ញុំឃើញអញ្ចឹងខ្ញុំចង់បំភ្លឺបងហេតុអីបានបងល្ងឹតដល់ម្លឹងបងមើលឃើញលមុខទៅជាផ្កាបន្លាទៅជាស្បៃតិចថាខ្ញុំនិយាយនឹងចង់បានបងត្រឡប់មកវិញគ្រាន់តែបងចាក់ចេញទៅភ្លាមតម្លៃរបស់បងចំពោះកៅភ្នែកខ្ញុំបើមិនទាន់អស់តម្លៃក៏ចុះតម្លៃហើយដែរបងពីព្រោះបងទៅស្រឡាញ់មនុស្សម្នាក់ដែលមានតម្លៃតិចជាងខ្ញុំហើយបងឲ្យតម្លៃមនុស្សនឹងថាជាបុគ្គលដែលបងគួរឲ្យតម្លៃជាងខ្ញុំដល់ពេលខ្ញុំឃើញអញ្ចឹងបង
ក្នុងចិត្តរបស់ខ្ញុំបងចុះតម្លៃទៅហើយខ្ញុំនិយាយនេះគ្រាន់តែដើម្បីបំភ្លឺបងខ្លះឃើញលោកបងមិនភ្លឺពេលណាបងទៅអញ្ចឹងបងទៅចុះប៉ុន្តែក្នុងចិត្តខ្ញុំវាឆ្អែតបងវាឆ្អែតឲ្យខ្ញុំទៅតាមបងដាច់ខាតខ្ញុំអត់ទៅតាមបងទេអត់ទៅតាមទេពីព្រោះបើសិនណាជាខ្ញុំឲ្យតម្លៃបងដែលជាមនុស្សគ្មានតម្លៃព្រោះអីបងតែឲ្យរបស់មួយដែលអត់តម្លៃបើខ្ញុំនៅឲ្យតម្លៃប្តីអញ្ចឹងថាមានតម្លៃខ្ញុំវាថោកតម្លៃខ្ញុំទៀតណាបងទៅចុះប៉ុន្តែខ្ញុំប្រាប់ថាខ្ញុំឆែកមើលខ្លួនឯងរួចហើយខ្ញុំអត់មានខុសអីទេបងបានធ្វើបាបចិត្តខ្ញុំឆ្អែតបងរហូតដល់ខ្ញុំមានអារម្មណ៍ថាសេចក្តីល្អរបស់ខ្ញុំចំពោះបងអត់មានតម្លៃមិនមែនខ្ញុំជឿពាក្យអ្នកដតីថាទេបងអ្នកដតីថាប្តីឯងអត់មានតម្លៃវាអត់ស្មើនឹងខ្ញុំពាល់ត្រូវដល់ខ្លួនខ្ញុំទេនៅពេលដែលខ្ញុំធ្វើទៅខ្ញុំយល់ថាសេចក្តីល្អរបស់ខ្ញុំអត់មានតម្លៃចំពោះប្តីទេបងខ្ញុំអស់ចិត្តតែបងខ្ញុំអស់ចិត្តបងទៅវិញចុះបងទៅចុះទៅកន្លែងណាដែលបងសប្បាយបងយល់ថាកន្លែងនោះល្អទេចុះរួចហើយយើងធ្វើខ្លួនឲ្យល្អចឹងឧទាហរណ៍ថាថ្ងៃណាមួយស្រាប់តែប្តីនឹងត្រឡប់មកវិញតាមចិត្តឆ្អែតដែលគេធ្វើបាបយើងឧទាហរណ៍ច្រើនណាបងប្អូនខ្ញុំឧទាហរណ៍មិនអស់ឲ្យខ្ញុំក៏ចាំមិនបានអស់ហើយខ្ញុំក៏ដឹងមិនអស់អំពីស្ថានភាពមនុស្សស្រីដែលប្តីធ្វើបាបជួនកាលប្តីលែងនៅពេលឆ្លងទលេនេះអញ្ចឹងដែលវាចាំនោះឆ្លងទលេម្នាក់ឯងគ្មានប្តីមកដុតភ្លើងឲ្យជួនកាលមកជេរនៅពេលនឹងទៀតជួនកាលអាចវាយនៅពេលនឹងទៀតដឹងរឿងអីទេដែលវាធ្វើឲ្យយើងអស់ចិត្តដល់ពេលប្តីនឹងត្រឡប់មកវិញបងប្អូនត្រូវប្រាប់ថាម៉េចវាអត់សំខាន់ទេបងរឿងសុំទោសវាអត់សំខាន់ទេតែសំខាន់ណាស់រឿងបងធ្វើម៉េចខ្ញុំមិនដឹងទេឲ្យខ្ញុំមានអារម្មណ៍ថាបងឈឺចិត្តបងមានបំណងចង់កែខ្លួនពិតប្រាកដមែនបងធ្វើអីធ្វើទៅតែខ្ញុំមិនដឹងទេសម្រាប់ពេលឥឡូវនេះណាខ្ញុំប្រាប់ថាអត់មានប្រឡោះសម្រាប់បងចូលទេប៉ុន្តែខ្ញុំនៅតែផ្ដល់ឱកាសឲ្យប្តីជានិច្ចបើសិនណាជាបងរនឹកឃើញវិធីធ្វើម៉េចក៏ដោយឲ្យខ្ញុំមានអារម្មណ៍ថាអោប្តីឲ្យប្តីដោយសារតែដឹងខ្លួនខុសប្តីធ្វើដល់កម្រិតហ្នឹងខ្ញុំអាចស្ទុះទៅអោបបងវិញបានណាពេលនោះអ្វីទាំងអស់គឺបាត់វាអត់សំខាន់ទេពាក្យសុំទោសតែសំខាន់ការងារបងដែលបញ្ជាក់ថាបងឈឺចិត្តណាស់បងចង់លុបលាងកំហុសហ្នឹងខ្ញុំរកឧទាហរណ៍ឲ្យបងមិនឃើញទេឬមួយបងទៅអាកកទៅឬមួយបងទៅបោកក្បាលនឹងជាងអត់ប្រេះទៅខ្ញុំអត់ដឹងទេពីព្រោះបងធ្វើខ្ញុំឈឺចាប់ខ្លាំងណាស់បងទៅធ្វើអីធ្វើទៅខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំនៅតែទុកឱកាសឲ្យបងខ្ញុំនៅតែបើកភ្នែកមើលបងបើសិនណាជាថ្ងៃណាមួយបងធ្វើទង្វើទៅវាធ្វើឲ្យចិត្តរបស់ខ្ញុំវាធ្លាក់ដល់កម្រិតមួយនឹកក្នុងចិត្តថាអោប្តីឲ្យប្តីដោយសារតែប្តីដឹងកំហុសណាប្តីធ្វើដល់កម្រិតនឹងខ្ញុំស្ទុះទៅអោបបងវិញត្មងតែឲ្យខ្ញុំដឹងថាបងធ្វើអីខ្ញុំអត់ដឹងទេបើប្តីហ្នឹងឲ្យតម្លៃលើប្រពន្ធណាវារកវិធីធ្វើទៅបានបងប្អូនដាក់ទណ្ឌកម្មវាចឹងតើវារកទៅនឹងរឿងអីបងប្អូនថារឿងតម្លៃរបស់មនុស្សគឺវានៅខាងក្នុងវាមិនមែនតម្លៃលើរូបរាងកាយទេដូចគ្នាជាមួយនឹងសំណួររបស់ក្មួយសួរមិញក្នុងចិត្តរបស់ក្មួយចង់ឈ្នះនឹងក្មួយនឹកក្នុងចិត្តថាឲ្យពូជួបទៅពូចង់បំបាក់វាប៉ុន្តែដល់ក្មួយនឹកដល់តម្លៃក្មួយនឹកក្នុងចិត្តថាដូចមិនគួរមានតម្លៃអីត្រូវជួបអាកន្លែងហ្នឹងដែលក្មួយត្រូវថ្លឹងថ្លែងតើបុគ្គលហ្នឹងវាមានតម្លៃគួរជួបអត់មកដល់ពេលនេះពូអត់មាននិយាយថាពូជួបបុគ្គលហ្នឹងឬមិនជួបទេវាត្រូវតែមើលពាក្យសុំរបស់គាត់សិនបន្ទាប់មកទៀតត្រូវឆែកថាតើបុគ្គលហ្នឹងជានរណាក្មួយខ្លះអាចស្គាល់បុគ្គលហ្នឹងតែពូហើយនឹងបាក់ជាទូទៅពួកយើងទាំងអស់គ្នាអត់ស្គាល់បុគ្គលហ្នឹងទេវាត្រូវតែឆែកថាតើបុគ្គលហ្នឹងមកពីណាមានសមត្ថភាពអីមានបំណងស្អីដែលចង់ជួបពូនោះពូអត់ស្គាល់ផងគណៈបករបស់យើងបង្កើតដល់7 8ឆ្នាំហើយរថយន្តយើងផ្សាយមួយថ្ងៃជាង20ម៉ោងមានអ្នកគ្រប់គ្រងប៉ុណ្ណឹងគេថាគេមិនស្គាល់ផងគណៈបកកប៉ិចកប៉ុកឲ្យចុះបុគ្គលហ្នឹងតែឲ្យពូស្គាល់មិនដូច្នេះពូត្រូវតែឆាយតែពូបដិសេធមិនឲ្យគេជួបមិនកើតទេឲ្យដាក់ពាក្យមកពាក្យថាដាក់ពាក្យមកមិនមែនមានន័យថាពូឲ្យជួបឬក៏ពូត្រូវបដិសេធទេពូត្រូវតែពិនិត្យនេះជាចម្លើយសម្រាប់សំណួររបស់ក្មួយថាតើពូគួរឲ្យជួបឬអត់ទី2ខ្ញុំចង់និយាយអំពីរឿងគំនិតទស្សនៈរបស់ខ្មែរបន្តិចជាទូទៅខ្ញុំឃើញអ្នកគ្រប់គ្រងរបស់យើងរកគំនិតទស្សនៈវាយបំបាក់គំនិតនឹងអត់បានមនុស្សច្រើនណាស់គេនិយាយថាសូមឲ្យគោរពគំនិតរបស់អ្នកដទៃផងព្រោះមនុស្សមានគំនិតផ្សេងគ្នាខ្ញុំឃើញក្មួយច្រើនណាស់ដែលឆ្លើយនឹងសំណួរនឹងអត់រួចគេថាហែងចូលចិត្តធ្វើនយោបាយអញវាអត់ចូលចិត្តធ្វើនយោបាយហែងគោរពគំនិតអញផងមនុស្សវាមានគំនិតផ្សេងគ្នាកុំឲ្យតែពីណាមិនតាមហែងតាំងជេរគេអាឈាមឆ្កែតាំងថាគំនិតគេខុសនាំមុខគេដោយអាជ្រឹមគឺវាតកែប្រើពាក្យ logic តាមពិតក្នុងចិត្តរបស់វាមិនមែនអញ្ចឹងទេវាយល់
យើងមើលចិត្តគេមិនឃើញចិត្តមើលនឹងភ្នែកមិនឃើញទេមិនតែថាគេអាក្រក់កើតវានិយាយចឹងអាច្រឹមចិត្តមើលមិនឃើញមែនបងប្អូនតែយើងអាចមើលមនុស្សដឹងថាល្អថាអាក្រក់ហើយអាចច្រឹមហ្នឹងវាអ្នកនាំថាអានេះល្អអានោះអាក្រក់មិនវាដឹងបើអានឹងនៅក្នុងចិត្តនោះវានិយាយយកឈ្នះបងប្អូនណាទោះបីមនុស្សមានកំណត់ផ្សេងគ្នាយ៉ាងម៉េចក៏ដោយតែវាមានគោលវាមួយណាបងប្អូនព្រះពុទ្ធលោកសម្ដែងថាធម៌មាន3យ៉ាងមានកុសលធម៌អកុសលធម៌និងអព្យាកតាធម៌ហើយបងប្អូនត្រូវដឹងថាធម៌នេះមិនមែនមានស្រាច់ស្រាប់នៅក្នុងធម្មជាតិទេប៉ុន្តែធម៌នេះគឺបង្កើតឡើងដោយដួងចិត្តរបស់មនុស្សធម៌នេះមានដែនចេញពីចិត្តធម៌នេះត្រូវកុសលធម៌ធម៌នេះមិនត្រូវអកុសលធម៌ធម៌នេះមិនខុសធម៌នេះមិនត្រូវទេធម៌នេះជាកណ្ដាលខុសក៏មិនខុសត្រូវក៏មិនត្រូវសុទ្ធសឹងតែមានដែនចេញពីចិត្តឧបមាថាមនុស្សម្នាក់ចូលចិត្តស៊ីបាយមនុស្សម្នាក់ទៀតថាខ្ញុំចូលចិត្តស៊ីបបរយើងគិតទៅថាដូចមិនខុសអីទេហើយចូលចិត្តស៊ីបាយអញចូលចិត្តស៊ីបបរដូចគ្មានអីខុសទេអានោះចូលចិត្តសឡមកជូរគ្រឿងយើងចូលចិត្តសំណកកោដូចគ្មានអីខុសទេបីហ៎ហើយចូលចិត្តអញ្ចឹងដែនក្នុងចិត្តរបស់យើងវាឲ្យសញ្ញាមកថាដូចអត់មានអីខុសអត់មានអីត្រូវទេកុសលធម៌អកុសលធម៌និងអព្យាកតាធម៌គឺធម៌ដែលយើងសម្គាល់ដឹងក្នុងចិត្តរបស់យើងថាមិនខុសឬមិនត្រូវគឺមានដែនចេញពីក្នុងចិត្តមិននៅក្នុងធម្មជាតិទេវាមានដែនចេញពីក្នុងចិត្តកុសលធម៌ក៏អញ្ចឹងអកុសលធម៌ក៏អញ្ចឹងអព្យាកតាធម៌ក៏អញ្ចឹងគឺជាធម៌ដែលមានដែនចេញពីក្នុងចិត្តរបស់យើងនេះដែនចេញពីក្នុងចិត្តហ្នឹងដែលវាឆ្លោះគ្នាអត់ឈប់យើងថាអញ្ចេះត្រូវគេថាអញ្ចេះខុសឧបមាយើងថាចូលរួមនឹងនយោបាយយើងយល់ថាត្រូវព្រោះអីព្រោះពលរដ្ឋក្នុងសង្គមបានសោយផលពីសង្គមហ្នឹងដូច្នេះមានកាតព្វកិច្ចក្នុងការចូលរួមយើងយល់ថាត្រូវតែពួកអ្នកខ្លះគេថាមិនត្រូវយើងថាកុសលធម៌គេថាអកុសលធម៌វាឆ្លោះព្រោះអីថាព្រោះធម៌ទាំងអស់ហ្នឹងវាអត់មានស្រាច់ស្រាប់ក្នុងធម្មជាតិទេជាធម៌ដែលមានដែនពីក្នុងចិត្តហើយដែនហ្នឹងវាខុសគ្នាតាមការយល់របស់វាអញ្ចឹងបានវាឆ្លោះគ្នាតងាប់ដែលព្រះសម្មាសម្ពុទ្ធលោកឲ្យឧទាហរណ៍ថាមនុស្សខ្វាក់ទៅទៀតទៅហើយកម្រិតនៃការយល់ដឹងវាខុសគ្នាដល់អញ្ចឹងវាឆ្លោះគ្នាជារឿងរបស់មនុស្សរឿងអញ្ចឹងណាឈប់ឆ្លោះគ្នានៅពេលដែលអស់មនុស្សពីផែនដីតែមានមនុស្សលើផែនដីកុំសឹងថាមានមនុស្សច្រើនគ្នាតែ2នាក់ក៏ឆ្លោះគ្នាដែរគំនិតផ្សេងគ្នាជួនកាលមិន2នាក់ផងងាប់ពីផែនដីទៅសល់តែម្នាក់ឯងជួនកាលឆ្លោះមួយគំនិតខ្លួនឯងទៀតអញ្ចឹងណាកុសលធម៌អកុសលធម៌មានដែនចេញពីក្នុងចិត្តទេអាកន្លែងហ្នឹងដែលគេនិយាយថាសូមឲ្យគោរពគំនិតរបស់គេផងពីព្រោះគេយល់អញ្ចឹងទោះបីជាមានកុសលធម៌អកុសលធម៌ឬអព្យាកតាធម៌ក៏ដោយតែវាមានគោលរបស់វាមួយហេតុផលប្រយោជន៍ឧទាហរណ៍គេថាគេអត់មានគណៈបកអីទាំងអស់គេចង់ថាគេល្អយើងអ្នកកាន់គណៈបកហ្នឹងគេថាយើងអាក្រក់ដែលចិត្តរបស់យើងចង់ជួយជាតិសោះណាវាមានតម្លៃមិនស្មើនឹងអាឆ្លើងសង្គមហើយយើងទទួលយកបានណាយើងទទួលយកបានណាវាថាហែងកាន់នយោបាយគេអត់ចូលចិត្តកាន់ខ្ញុំគ្មានគណៈបកនយោបាយណាទេខ្ញុំថាងាប់មើលវានិយាយវាថាវាគ្រាន់បើនោះអាអ្នកមានគណៈបកនយោបាយនោះបែបថាគេចង់បានអំណាចអីគេថោកទាបហ្នឹងវាល្អនោះនិយាយភាសាហ្នឹងដូចមកស្រាក់ខោអញឃើញគូតអញ្ចឹងមិនថាហែងអត់គណៈបកហែងគណៈបកឆ្លើងចាំតែបឺតចាំតែជក់អត់មានខ្វល់អីអាណាទាំងអស់ហេគោរពគំនិតគេផងបងប្អូនណាមនុស្សមានមនសិការសតិសម្បញ្ញៈមនសិការការដឹងខុសត្រូវប៉ុន្តែរឿងដឹងខុសត្រូវហ្នឹងវាមានដឹងរឿងធំគេហៅដឹងគ្រួតគ្រៀតហើយនឹងដឹងរឿងតូចរបស់មានរូបក៏មានធំមានតូចចឹងដែរភ្នំយើងស្រួលមើលធំតម្រៃធំផ្ទះធំដល់សមើលទូចដល់កូនអាតូមទូចមានរូបដែរទូចរបស់មានរូបក៏មានធំមានតូចយើងគិតថាអាក្រក់ល្អហ្នឹងក៏មានធំមានតូចដែរអាធំគេហៅគ្រួតគ្រៀតសម្រាប់គេដឹងខុសដឹងធំលួចបោះគេទៅសួរមកភូមិណាក៏ដឹងថាខុសដែរមលោបកូនកំមុំគេដឹងថាខុសបងប្អូនបកើតយកគ្នាមិនត្រូវទេដើរស្រាត់ខោពេញភូមិមិនត្រូវទេដឹងដល់ពេលល្អិតទៅឃើញអំពើអាក្រក់រីកដុសដាលមកហើយយើងអត់វាយសួរល្អអាក្រក់ហ្នឹងហេល្អយើងយកតែសុកទៅយើងមិនប៉ះពាល់គេឆ្លោះគ្នាតងាប់អាហ្នឹងអញ្ចឹងបានមនសិការប្រាប់ខុសឬត្រូវហ្នឹងវាប្រាប់ខុសគ្នាពីព្រោះអីចំណេះដឹងវាខុសគ្នាអញ្ចឹងមកឆ្លោះគ្នាតងាប់អញ្ចឹងពេលដែលយើងឲ្យហេតុផលយើងត្រូវឲ្យហេតុផលទៅលើប្រយោជន៍ផងទៅលើ
มรงในสลัดทอพองไปยาวใจไปอดเมียนสลัดทออันนั้นก็ไปอดเจนเกียเรื่องแต่ยังทักเขาหรือไตรบานอุปมาท่ายังสำหรับเกสำหรับไอเวียบ้านไปยาวใช่มาคลวนยังใจไปอะสลัดทอจังเป็ดกัดไปยาวนั่งอะเวียไตรกลางปลายไปยาวรวมเวียไตรกลางปลายกาปากบอดดอกสังคมกาปากบอดดอกเกปากบอดดอกปฏิทานปากบอดดอกสัตว์เดชันรัวใช้บ้านเพื่อกาสำรัจเราไปยังกัดจังตัวอาเทียมกายไปเอาไปกัดจังเถตัวใบยังไปโยนเวียท่าแน่ในขนมสังคมต่างออกเนี้ยบอกกลมันเนี้ยเถิดเมียนกระตับประกายขนมการโจรวมจุยก่อสร้างสังคมเวียสตัดได้เยอะบรรดาเวียนในแต่ประกายใช้เวียปลาเปียกหามนุษย์เมียนกับนักเซ็งเนี้ยหางโจจัดเธอนโยบายอันโจจัดสงำสกจังโอ้เตียหอขนมเตียงมวยยืงเลี้ยงจานบอกเตียบอกขาอายไทยรักษาเตียถึงออกถ้าเตียงเวียนในได้หายเวียปลาเปียกหาบ่หางโจจัดเธอกลางเงี้ยนะให้เธอเต๋อให้อันโจจัดแต่ผักล้างตาเลงอย่างเต๋อมาวันอันได้มาวันอันซีจังหมอดอลจังบางปอนถือจันเวียตามระเบียบมันโยสบายเชืองสะดอดักกระเป๋าเดียวมาพูเฮ้ยให้ไม่มาไวอันจังถ้าอันโจจัดแต่จังอันโจจัดแต่จังไม่ทำไมหายดำเข้าเยื้องอะบางปอนขนมสังคมจะมวยขณีเยื้องกัดปัญญานาเมื่อซอยซอกถึงออกขณีเมียนตกถึงออกขณีปีหน้ามวยปากไก่ถ้ากาโจรวมดำใบสิกได้ซอกบ่เยื้องถึงออกขณีนั่งจีเรื่องเขาปีหน้ามวยได้เต้นยัยท่าอาสงอมซอกนั่งเถอบางปอนจานาเมื่อตายปูอาเชียมเฉลิงเวียนใหญ่ท้าเวียอัดกึศนโยบายเวียอัดคณะปะนโยบายทาเวียถือคายเวียแผลเกธาโสมเอาเกิดรบกับนัดดอกเท้าเตี้ยบอกเวียพองอันนั้นเตยรวดบางปนโกสลาทอเมียโกสลาทอเมียอัพเชียกตาทอเมียเมียนแดนจังปีจังมนุษย์เมียนการยดดังเขาขณีโกสลาทอเมียโกสลาทอเมียอัพเชียกตาทอเมียเมียนแดนจังปีจังเขาขณีอาตรองนังหายดำใบเอาสังคมศกสารเก็บปงเรื่องสมัติเพียบในการเวทเงยเอาไปเจียบรอดนั่งเมียนการโยนสมาคณีควันแต่เรื่องนโยบายเรื่องบ้าหน้าđó là lời năng bằng ôn ta chơi toàn đặt chạy phỏng nơi cho luôn cái này bên tắc bên đấy bây giờ khi nào đã đặt tam tu mòn xúa thơ tầm núa xúa từ con sao tầm mòn nយោបាយជារឿងរបស់អាណាពៅឲ្យឯកភាពគ្នាមកប្រទេសហ្មងណាលែងឆ្លោះគ្នាមកអាណានិយាយថារឿងចិត្តទុកម្ដុំទៅអានឹងគឺថាត្រូវបានគេច្អល់នៅទីសាធារណៈហ្មងប្រយោជន៍ជាតិហើយនឹងប្រយោជន៍បុគ្គលអាណាមុនសំណួរបែបហ្នឹងសួរតតកូនខ្មែរទាំងអស់ឯកភាពគ្នាហ្មងនិយាយថ្ងៃក្រោយឈប់ឆ្លោះគ្នាហ្មងតែសង្គមខ្មែរគេអត់ធ្វើទេបងប្អូនអញ្ចឹងបានសង្គមខ្មែរវាលាយដំណើរវានឹងវាធ្វើដំណើរទៅលាយដំណើរយើងដំណើរទៅរករីកចម្រើនសរុបមកវិញមុននឹងយើងចាប់ផ្ដើមថាអ្វីខុសឬអ្វីត្រូវសំខាន់បំផុតយើងផ្អែកទៅលើហេតុផលបងប្អូនវាធំជាងពាក្យ logic ពាក្យអង់គ្លេស logic ហ្នឹងគេហៅ logical person logical person ហ្នឹងបងប្អូនអាចជាមនុស្សអាក្រក់បើ reasonable person អាហ្នឹងគឺជាមនុស្សមានហេតុផលបងប្អូនណា logical ហ្នឹងបងប្អូនដូចអសនតារាវានិយាយថាគណៈបកយើងតូចដូច្នេះបានជាវាសេឈ្មោះបើគណៈបកយើងមិនត្រូវ logic ត្រូវមែនវាអាចអញ្ចឹងមែនបងប្អូនទូចពេកប៉ុន្តែរឿងពិតមិនអញ្ចឹងទេណាហ្នឹងតែខ្ញុំនិយាយថាមនុស្ស logic អាចជ្រឹមហ្នឹងវាប្រកែរឿង logic ហ្នឹងបងប្អូនតែមនុស្សមានហេតុផលមិនមែនអញ្ចឹងទេបងប្អូនវាបូកសរុបទាំងអរកការពិតរួចហើយបានវានិយាយ reasonable person ហ្នឹងគឺល្អជាង logical person ហ្នឹង logical person ហ្នឹងបងប្អូនច្រើនតែមនុស្សនិយាយចង់ឈ្នះចង់ចាញ់វានិយាយ logic មកថាលេងរបៀបហ្នឹងឲ្យលេងលបងលបែងបញ្ញាណាបងប្អូនវានិយាយធ្វើម៉េចឲ្យតែមានហេតុផល logic ដើម្បីវាយយើងហ្មងប៉ុន្តែក្នុងចិត្តរបស់វាផ្សេងមនុស្សមានសិលធម៌មុនទាំងសម្រាប់ថាស្អីខុសឬស្អីត្រូវវាត្រូវបូកហេតុផលប្រកបទៅដោយមនសិការរួចហើយវាត្រូវបូកជាមួយនឹងហេតុផលបែបសិលធម៌ខ្ញុំលើកឧទាហរណ៍ប៉ូលីសម្នាក់ប្រពន្ធគាត់ស្លាប់ទៅគាត់សល់តែកូនប្រុសម្នាក់ហ្នឹងគាត់ធ្វើមេប៉ូលីសធំនិយាយពីចាប់គេអនុវត្តច្បាប់ម៉ែអតឹងរឹងទេកាលអីកូនប្រុសគាត់មួយហ្នឹងវាទៅលក់គ្រឿងញៀនទៅដល់ពេលគេដេញចាប់រត់ចូលផ្ទះមកវាមកប្រាប់ឪវាឲ្យជួយវាបងប្អូនណាជាមโนសញ្ចេតនារវាងឪនិងកូនមានកូនតែមួយនឹងប្រពន្ធស្លាប់បាត់ទៅសួរថាតើក្នុងចិត្តរបស់គាត់គិតយ៉ាងម៉េចបើមនុស្សប្រើតែ logic ទេបងប្អូនវាថាម៉េចទេអ្នកនឹងចាប់គេនិយាយពីចាប់ថុយចាប់គេដាក់គុកច្រើនអនុវត្តច្បាប់ដូច្នេះឲ្យចាប់កូនគាត់ភ្លាមបងប្អូនមនុស្សមានហេតុផលគិតបើគាត់ការពារកូនគាត់មិនឲ្យជាប់គុកយើងក៏ត្រូវគិតដែរតើចិត្តជាឪពុកអាចមានអញ្ចឹងអត់បើស្នាជាថ្ងៃក្រោយគេរកឃើញថាគាត់ជាអ្នកការពារកូនក៏គេឲ្យទោសគាត់បន្តិចដែរមិនឲ្យទោសធំទេពីព្រោះយើងយល់ថាមនុស្សវាអាចនឹងអញ្ចឹងឬមួយគាត់អត់ការពារទេប៉ុន្តែគាត់ប្រាប់ថាសូមអាណិតខ្ញុំចុះ
ខ្ញុំចាប់កូនខ្ញុំមិនកើតទេវានៅក្នុងបន្ទប់នេះឯងទាំងអស់គ្នាទៅចាប់ចុះតែមនុស្សប្រើលោសិចចុះបើចាប់កូនគេដែរមិនក៏ចាប់កូនវាផងអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាជាមនុស្សមុននឹងកាត់ក្តីខុសឬត្រូវបងប្អូនត្រូវវិភាគអាហេតុផលលោសិចនឹងឲ្យត្រឹមត្រូវបូកជាមួយនឹងសិលធម៌បានរកឃើញភាពត្រឹមត្រូវហើយចុះបើអ្នកគ្រប់គ្រងកម្មសខាហើយនឹងប្រជាប្រដ្ឋឆ្លើងសង្គមណែណាពងៀនរឿងចឹងប៉ុណ្ណឹងដល់ពេលអញ្ចឹងរាល់ការសម្រេចទៅសួរថាតើវាមានកតេបណ្ឌិតមកពីណាវាមានអាភិបលោសិចបូកជាមួយនឹងសិលធម៌នឹងមកពីណាត្រង់ចំណុចនឹងហើយដែលក្នុងសង្គមខ្មែរឆ្លោះគ្នាអត់ចប់រួចហើយគេប្រើពាក្យថាសូមឲ្យគោរពគំនិតគេផងមនុស្សមានគំនិតផ្សេងគ្នាតែយើងវិភាគបែបមនសិការបូកជាមួយនឹងសិលធម៌អីទៅទៅយើងរកឃើញថាគំនិតនេះខុសគំនិតនេះត្រូវដូចខ្ញុំនិយាយថាខ្ញុំគ្មានខ្លាចទេពីណាថាខ្ញុំគ្រប់គ្រងគណៈបកនយោបាយវាសំខាន់បំផុតតើខ្ញុំគ្រប់គ្រងគណៈបកនយោបាយនឹងវាខុសឲ្យត្រូវរហូតដល់ខ្ញុំប្រើពាក្យថាក្នុងមួយចំណោមការធ្វើបុណ្យណាគ្មានឈ្នះការធ្វើបុណ្យតាមរបៀបនៃការធ្វើនយោបាយដើម្បីសង្គ្រោះមនុស្សទេបើពុតដល់លោកថាធ្វើបុណ្យបានប្រយោជន៍ត្រូវឆ្លងពីលំដាប់ទី1បុណ្យទី2បញ្ញាធ្វើបុណ្យប្រកបដោយបញ្ញាដែលហៅថាបុណ្យចេតនាចង់ជួយអ្នកដទៃមិនមែនគ្រប់តែចេតនាចង់ជួយអ្នកដទៃសត្វបានមកវិញនៅប្រយោជន៍ទេណាជួយចំពោះពោះចាក់ងាប់ជួយឲ្យអ្នកសុំទានតារាអ្នកសុំទានកាន់តែច្រើនឡើងបុណ្យណាបុណ្យប៉ុន្តែសួរចេញជាប្រយោជន៍អត់ទេបុណ្យចេញជាប្រយោជន៍ត្រូវប្រកបដោយអង្គពីរទី1បុណ្យចេតនាចង់សង្គ្រោះអ្នកដទៃទី2ត្រូវពិនិត្យមើលថាតើជួយមនុស្សជួយរបៀបម៉េចឲ្យបានចំនួនច្រើនចេតនាចង់ជួយមនុស្សបុណ្យជួយមនុស្សឲ្យបានចំនួនច្រើនធ្វើនយោបាយបងប្អូនពិចារណាមើលវាមានហេតុផលអាចទទួលយកបានណាយើងពិចារណាទៅយើងឃើញអញ្ចឹងពីណាថាយើងធ្វើនយោបាយចង់បានអំណាចរឿងរបស់គេដូចអាចចង្រៃមួយដែលទូរស័ព្ទចូលនៅតាមរថយន្តសប្តាហ៍ថ្ងៃវានិយាយថាម៉េចទេបើខ្ញុំមិនចង់បានអំណាចទេហេតុអីមិនឈរនៅព្រៃវែងមកឈរនៅខេត្តសៀមរាបអាគុកហែងយកចិត្តគុកបើហែងហ្នឹងមកថ្លឹងចិត្តគេគ្រប់គ្នាហែងមិនក៏មិននិយាយថាបើមិនចង់បានអំណាចទេមកធ្វើនយោបាយធ្វើអីវាមានអីខុសគ្នាបងប្អូនបើមិនចង់បានអំណាចទេមកធ្វើនយោបាយធ្វើអីចង់ជួយបងប្អូនចង់ជួយហើយវាយកចិត្តគុករបស់វាហ្នឹងមកថ្លឹងចិត្តយើងព្រោះវាធ្លាប់តែអញ្ចឹងចង់បានប្រយោជន៍ផ្ទាល់ខ្លួនមកវាធ្វើអញ្ចឹងហើយយើងទៅឈរកាត់ជំរាបក៏ចឹងដែរខ្ញុំលើកឧទាហរណ៍ថ្ងៃមុនខ្ញុំថាបងប្អូនកុំខ្លាចអ្វីទៅដើមយកអំណាចហ្នឹងឧបមាថាប្រធានខេត្តបាត់ដំបងហ្នឹងបើបងប្អូនយល់ថាមានមនុស្សល្អឈរគេល្អច្រើនជាងអញប៉ុន្តែមិនអត់គិតណារហូតដល់សាខាខេត្តបាត់ដំបងហ្នឹងអាមនុស្សចោលមកទៀតឡើងកាន់ហើយបងប្អូនអត់វាយទៅដើមតំណែងណាបងប្អូនហើយទៅយើងអត់ល្មមអំណាចដល់ពេលឃើញយើងវាយទៅដើមតំណែងពួកអាខូចគេថាយើងចង់បានអំណាចវាយកចិត្តគុករបស់វាមកថ្លឹងណាបើមានមនុស្សល្អជាងយើងឲ្យទៅប៉ុន្តែមនុស្សអាក្រក់ជាងយើងវាយដល់យើងវាយគេថាយើងចង់បានអំណាចមែនទេយើងចង់ជួយប្រជាប្រដ្ឋដូចគ្នាជាមួយយើងមកធ្វើនយោបាយដូចគ្នាជាមួយខ្ញុំឈរខេត្តសៀមរាបហើយគេនិយាយតាមរថយន្តរាល់ថ្ងៃគេថាខំវាស្នាចាប់វាជាប់ហើយកន្លែងហ្នឹងវាអត់ហ៊ានតទេខ្ញុំថាជាប់ហ្នឹងប្រកាសទៅហ្នឹងសកត់ហ្នឹងចំក្បាលស្មាតទោសអ្នកខ្លះថាចំកតុយទៀតផងចាប់មិនចំក្បាលទេចាប់ចំកតុយពូវាសនាស្មាតទោសអត់ទាំងមានកតុយផងជន់តទេទៅពៅគេថាអូខំវាសនាជន់កន្លែងហ្នឹងចំហើយបើវាមិនចង់បានអំណាចហេតុអីបានវាទៅឈរសៀមរាបវាដូចតែគ្នារឿងខ្ញុំមកធ្វើនយោបាយនេះគេថាខ្ញុំមិនចង់បានអំណាចមិនបានធ្វើនយោបាយថាវាចង់ជួយអាចទៅខេត្តសៀមរាបនោះក៏ចឹងបានជាប់ឆ្នោតទៅជួយមនុស្សបានច្រើនណាអ្នកខ្លះគេបង្អាប់យើងគេថាម៉េចខំវាសនាវាធ្វើនយោបាយមួយជីវិតអត់មានសំណាងប្រហែលសំរងស៊ីទេសំរងស៊ីគេមានសំណាងបាន55កៅអីខ្ញុំថានោះវាបង្ហាញអារម្មណ៍ពិតរបស់វាមកទេតាបានកៅអីវាថាសំណាងបានគេឲ្យរែកទឹកបុណ្យវាថាសំណាងបងប្អូនពិចារណាមើលអារម្មណ៍វាមិនមែនរែកទឹកបុណ្យទេណាអញ្ចឹងបានខ្ញុំនិយាយថាបើនយោបាយនាំសំណាងឲ្យអ្នកធ្វើនយោបាយនោះកំពុងតែនាំទុកលំបាកឬភាពអភ័ព្វដល់ប្រជាពលរដ្ឋហើយបើការធ្វើនយោបាយនាំសំណាងឲ្យអ្នកនយោបាយនោះកំពុងតែនាំរឿងអភ័ព្វឲ្យរីហើយសុំទោសឲ្យតែអ្នកនយោបាយមានអារម្មណ៍ថាមានសំណាងសុំទោសអានឹងគឺជារឿងអភ័ព្វរបស់ជាតិសាសន៍នឹងហើយខ្ញុំនិយាយតបទៅវិញថាបើ LDP មានជ័យជំនះហើយគេមានអារម្មណ៍ថានាំសំណាងដល់ខ្ញុំអានឹងខ្ញុំអត់ទទួលទេជ័យជំនះនឹងបើគេយល់ថា LDP មានជោគជ័យគឺនាំសំណាងឲ្យជាតិអានឹងចាំទៅហៅអញមកហើយខ្ញុំអត់មានតំណាងដោយសំនឹងស៊ីមែនជាប់ឆ្នោតបំបែកអាចឃ្លៀកនៅនឹងលើជួយគេនោះវេទនាខ្លួនឯងនឹងចង់ងាប់ចង់រស់ឥឡូវប៉ុន្តែសួរតាហេតុអីបានមក
ถ้าดวงจิตบ่เยิงจอมช่วยเวียเวียนได้เมียนดวงจิตจังไงนะจังบ้านยมเจแต่ยัยแต่ได้ยมสั่งแต่ยัยท่าให้ลดจับอันเนี้ยโดยลดจับกิ่งกัวเก๋กิ่งกัวแมนเตนกิ่งกัวอันกิ่งกัวซัลให้จับมันก็คอยได้เปิดจับได้จอจังเอาแต่ให้จับอันอยู่เรื่องอันมันดูกระสมตูดังแต่จับคอยเปิดอันอาจคอกดอยอาจใจแต่นากำนัดอันยัยแต่เขาเรื่องจับอันอยากรออันชบ้านนะเมื่ออันมันจองช่วยเจ็ดอันอัดใจเมาเลยเฮ้ยเดี๋ยวพังจับยมเรื่องยมเข้าจังสับไงอาจจะรำนะอาศัยมวยเตะโจบรรจุหนึ่งเป็นว่าไงเนาะเวียคำพังจับยมถ้ายมเข้ายมท่าอาเปเลยจับกันแต่ครั้งหายกันแต่กระลายหายจับมันบานหายกันแต่กระดาษหายกันแต่กระดาษหายกันแต่ประกาศเรื่องในอันบานเธอพวกเยิงกลาเกยทำไมเจ๊บองอ้อยบองเดี๋ยวเมืองยัยบองไอ้เจ๊เมืองยัยบองไอ้เจ้าอาจจะรำหายนึงไอ้มวยนึงอันนี้เมืองยัยบองไอ้เจ้านู้นเมืองยัยบองไอ้เจ้ายมท่าโอนโอนไอ้ถ้าเกิดอาจจะบ้าเปียทำเมืองยัยไม่ได้ทำไมเปียอังเล่ก็ทำล็อกดาวน์เมืองยัยคือล็อกดาวน์เมื่อจกโหมดำใบเมื่อจกโหมบ้านตัวเยืองปูเยืองเดือดจงทนาวแต่นอรู้ใช้เมื่อมาโหมแยกให้ล็อกดาวน์ให้อุตหะอันทำไรดาวเตอหัวกระโดดใส่มวยไปแก่ไอ้ให้จำเมื่อละแต่ทำให้นึงมาดอจะได้ลังจวนทำไมนึงอ่ะบัดใดบัดเชิงหน่ะมองบางคนโยนทำไมจะล็อกดาวน์อุ้ยกดเมืองยัยบังไอ้ดอเลยยังทำเมืองยัยถ่องหน้าปัญญาสิกได้ละอ้อก็มดอลอันเลยกะก็มดอลอันมกมดก็น้องสังคมก็มดอลอันยังเมืองยัยไม่โดยเยื้องประลองบวรกันหยาเกยประกวดมามันเนี่ยใส่นังเกยประลองเนื้อขนมภูมิมัดเลี้ยตั้งไปเนื้อขนมภูมิไอ้จวบดอกคุมจวบดอกสระจวบดอกแคทจวบดอกปะเต๊ะเตอประลองพบโลกจวบตีบ้านเปลี่ยนมวยกันเปลี่ยนนังเปลี่ยนไปพบโลกอะจวบไปเลยชาเมาเสียแต่มันใส่มวยนะครับประลองเลี้ยตั้งไปภูมิโชว์จำเยืองในกรรมจะได้เสียแต่คืนเยืองได้มาโอ้บอกอัญญาพบโลกหมกอัดจังบางคนนักขังมาเจี๊ยหรอฮีแบบเมืองยัยบางไอ้ดอกเล่นทำเมืองยัยมาเจี๊ยดังเมืองยัยไม่ขนมเฟซบุ๊กไอ้ท่าเจ้าท่าจอนทั้งว่าแบบอันจองท่าไปเนี่ยแต่มกอาจำกูดน้องวะเธอก็แจกเกะเพียคายไปมาคายมันสมางอันใจมาไงบ้างเมืองยัยไม่บ้างบ่อันเนี่ยแต่โจกันหนาปราบเยจนอันชมยังเวียกรมท้าโจกันหนาปราบเยจนโจกันหนาปราบเยกระโปรงกองเถอะก็จะจวนกระบาเวียได้ขันเมืองยัยไม่โดยกระโดดแซงยัยแบบเกะท่าโอ้ยเอาแต่ทำให้มาจะมันลางจวนเวียต่อบาดจิตใกล้อันยังยัยทำมาอันเศร้าจะมองอ่ะดังยัยทำไมอังเล่ทันล็อกดาวน์นะบางคนมือจกโขมโดยซ้ำเรียงซีโดยคำสุขาบางปอนมันเมียนลอยสมาหนึ่งเกเต้บางปอนมันเมียนอำนาจสมาหนึ่งเกเต้เมียนมกเมียนวัดทางสังคมสมาหนึ่งเกเต้แต่เป็ดคละซ้ำเรียงซีคำสุขาใหญ่มาบางปอนเมียนอารมณ์เมืองยัยปลุกเรื่องไงปลุกเรื่องคนทัวร์กอดตัดเจียงบางปอนเมืองยัยแต่น้องนั้นยัยจังมาเคยเปียอาทอมเคยเมียนลอยแต่ยังเมียนอารมณ์เมืองยัยบางปอนยังอัพท่าก็ได้อารมณ์เมียนเมืองยัยอารมณ์จำนายตัวเวียคนทัวร์ก็ตัดเจียงยืงเลยกะก็ตัดยังเยิงตำแหน่งหมกมอดตัวในตีเพียบระบายระบานขนมสังคมได้พวกอาเทียมสกายนึงวิเอาตำไลก็ตัดยังเยิงให้มันล็อกดาวน์หน่อยกันอาตรองนั้นยังแบบขโมยถอขโมยย้อยเอาไปทาเต้าบ่มีบ่กันยานั่งประลองเละตั้งไปภูมิเมาโน้ให้เยิงบานเปลี่ยนตาเฮ้ยให้เบียมันย้ายทำบ่กันยาพบโลกไอ้หมกโดยอาจจะมือไอ้ชื่อจับมั้ยเนี่ยชื่อจับเจ็ดงัวปะเนาะต้องมาไปตัวสมันจับจะนับรำคือจะปล่อยมันยำตะบันในสมกุล